រង្វាន់ខាប់ខ្ទេចខាប់ដូចទឹកគ្រឿងហើយឥឡូវនេះ Pro Master Ganzberg បានចុះមកសួរសុខទុក្ខមួយមួយដល់ទីតាំងផ្ទាល់តែម្ដងហើយមិនធ្លាប់មានទេយើងធ្លាប់តែឃើញ Pro Master Ganzberg បង្កើតភាពកក្រើកដោយនាំយកសិល្បករ K-pop មកខ្មែរដើម្បីលើកស្ទួយវិស័យទេសចរណ៍នៅក្នុងស្រុកខ្មែរយើងត្រូវអត់ប៉ុន្តែឥឡូវនេះគឺកាន់តែអស្ចារ្យឃើញដែរឬអត់បងប្អូនយើង Pro Master Ganzberg បានចុះមកជួបមួយមួយដោយផ្ទាល់ដល់ផ្ទះតែម្ដងនេះគឺជារឿងមួយដែលមិនធ្លាប់មានពីមុនមកទេនិយាយទៅ Pro Master Ganzberg ក៏ដូចជា Ganzberg តែងតែយកចិត្តទុកដាក់និងបារម្ភអំពីប្រាក់ចំណេញរបស់បងប្អូនអាជីវករទាំងអ្នកលក់ដុំនិងរាយព្រមទាំងអ្នកផឹកផងដែរក្រុមហ៊ុនបានបញ្ជាក់យ៉ាងច្បាស់ថាមិនថាមួយលក់រាយឬក៏ដុំទេសូមកុំបារម្ភអីសូមដាក់សេចក្តីទុកចិត្តខ្ពស់មកលើក្រុមហ៊ុនចុះ Ganzberg គឺជាទីទំនុកចិត្តរបស់អតិថិជនគ្រប់គ្រប់គ្នា Ganzberg ធានាដូររង្វាន់ដោយសេរីនិងដូរជូនអីអស់មិនឲ្យម៉ួយខាត់បងឡើយឥឡូវនេះរង្វាន់ត្រូវពិតមែនរង្វាន់ខាប់ខ្ទិះខាប់ដូចទៅគ្រឿងតែម្ដងមួយកេះត្រូវសឹងតែទាំងអស់គឺត្រូវស្ទើរតែគ្រប់កំប៉ុងដែលរង្វាន់មានដូចជា1 cans 2 can 1ដុល្លារ2ដុល្លារនិង5ដុល្លារនិង30000រៀល Ganzberg ថាម៉េចគឺធ្វើអញ្ចឹងមួយមួយទិញទៅដឹងតែចំណេញលើគោកតែម្ដងដូច្នេះសម្រាប់បងប្អូនអ្នកលក់ដុំក៏ដូចជារាយនិងអាជីវករទាំងអស់ប្រញាប់រកទិញដាក់តូបឲ្យបានច្រើនដើម្បីឱកាសបង្កើនប្រាក់ចំណេញព្រោះថាកំឡុងពេលចុងគ្រានេះ Ganzberg បានដាក់រង្វាន់ច្រើនណាស់ក្នុងក្រវ៉ាត់កំប៉ុងទិញដាក់ឲ្យណែនតូបទៅដឹងតែកើបលុយមុនថ្ងៃបិទរង្វាន់បានមកដល់មួយវិញទៀតបងប្អូនកុំជឿពាក្យចចាមរាមគេដែលគេនិយាយមិនពិតនាំឲ្យមួយមួយខាត់ពេលវេលានិងខាត់បងលុយឱកាសចុងក្រោយនេះបើជឿព័ត៌មានមិនច្បាស់ការមួយមួយគឺខាត់បងប្រាក់ចំណេញច្រើនណាស់សូមបញ្ជាក់ឲ្យច្បាស់ថារាល់ព័ត៌មានផ្លូវការទាំងអស់គឺត្រូវចេញដោយក្រុមហ៊ុនផ្ទាល់និងច្បាស់បំផុតនៅលើ page របស់ក្រុមហ៊ុន Ganzberg ទាំង Snow និង Gold តែមួយគត់បញ្ញាប់ឡើងមួយមួយឱកាសគ្រាចុងក្រោយចិត្តដល់ថ្ងៃបិទរង្វាន់ខាងមុខនេះហើយ។